ឧស្សាហកម្មយុវជនជាទីមេត្រីប្រពន្ធជាមួយនឹងកម្មវិធីកីឡាជាតិគឺប្រពន្ធជាមួយនឹងលទ្ធផលការប្រកួតកីឡាវីស័យជើងអាយុយុវជនអាស៊ីអាគ្នេយ៍ឆ្នាំ2023ដែលកម្ពុជាទទួលបានម្ចាស់ផ្ទះនៅពេលនេះត្រូវបានបញ្ចប់ហើយដោយក្រមម្ចាស់ផ្ទះកម្ពុជាគឺដណ្ដើមបានមេដាយសរុប14គ្រឿងការប្រកួតកីឡាវីស័យជើងអាយុយុវជនអាស៊ីអាគ្នេយ៍ BAC Regional <laughs> Juniors Championship <laughs> <laughs> 2023ដែលធ្វើឡើងនៅកម្ពុជានៅពេលនេះបានបញ្ចប់ហើយ នៅថ្ងៃទី3ខែវិច្ឆិកានេះដោយក្រមអតពលិកមកចាស់ផ្ទះកម្ពុជាគឺដណ្ដើមបានមេដាយសរុប14គ្រឿងក្នុងនោះមានមេដាយមាស1ប្រាក់6និងសម្ម្រិត7ស្ថិតនៅក្នុងពិធីបាត់ការប្រកួតនាថ្ងៃនេះបានធ្វើឡើងក្រោមវត្តមានរបស់លោកលីកូសលរដ្ឋលេខាធិការក្រសួងកាពីជីវិតនិងជាប្រធានសហព័ន្ធកីឡាវិស័យកម្ពុជាហើយក៏មានការអញ្ជើញចូលរួមពីសម្ដេចលោកគីមចុងស៊ូប្រធានសហព័ន្ធកីឡាវិស័យព្រមទាំងប្រតិភូនឹងអតពលិកទាំង5ប្រទេសរួមមាន មកចាស់ផ្ទះកម្ពុជាមីយ៉ាន់ម៉ាឡាវប្រ៊ុយណេនិងទីម៉ូកខាងកើតសារុបជាលទ្ធផលក្រោយចប់ការប្រកួតដែលបានដំណើរការប្រកួតអស់រយៈពេល5ថ្ងៃនៅទីលានវិស័យនៃពហុកលឋានជាតិមរតកដៃជូក្រុមអត្តពលិកមីយ៉ាន់ម៉ាគឺដណ្ដើមបានមេដាយច្រើនជាងគេសរុបដល់ទៅ17គ្រឿងក្នុងនោះមានមេដាយមាស11ប្រាក់9និងស្មរិត2ខណៈដែលមកចាស់ផ្ទះកម្ពុជាឈរលេខ2ដណ្ដើមបានមេដាយសរុប14គ្រឿងដោយរកបានមេដាយមាស1ប្រាក់6និងស្មរិត7 រីឯក្រុមទីមកខាងកើតឈរលេខ3ឈ្នះមេដាយសរុប10គ្រឿងរកបានប្រាក់1និងសម្ដ្រិត9ក្រុមឡាវឈរលេខ4ឈ្នះមេដាយសរុប3គ្រឿងរកបានប្រាក់1និងសម្ដ្រិត3ក្រោយបញ្ចប់ការប្រកួតលោកគីមចុងស៊ូបានកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់គណៈកម្មការរៀបចំការប្រកួតពិសេសសហព័ន្ធកីឡាវិស័យកម្ពុជាលឺពេលនេះលោកក៏បានបង្ហាញសេចក្តីសោមនស្សរីករាយដែលបានចូលរួមការប្រកួតជើងឯកយុវជនថ្នាក់តំបន់ នៅទីក្រុងប្រវត្តិសាស្ត្រនៃរដ្ឋធានីភ្នំពេញនេះផងដែរលោកថាខ្ញុំសង្ឃឹមនៅថ្ងៃអនាគតទៀបកសលអត្តពលឹកវៃខ្មែងមកពីប្រទេសកំពុងអភិវឌ្ឍនឹងអាចបង្កើនជំនាញរបស់ពួកគេតាមរយៈមិត្តភាពការប្រគួតប្រជែងកីឡាកម្ពុជាមានចំណាប់អារម្មណ៍ខ្លាំងលើការវិស័យដូច្នេះខ្ញុំសង្ឃឹមថាយើងអាចបន្តគ្រប់គ្រងវិស័យកីឡានេះជាមួយគ្នាជាមួយគ្នានេះលោកលីកសលបានបញ្ហាពីភាពជោគជ័យនៃការរៀបចំព្រឹត្តិការណ៍នេះ ក៏ដោយសារកម្ពុជាមានសុខសន្តិភាពពេញលេញក្រមការដឹកនាំត្រឹមត្រូវរបស់សម្ដេចនាយករដ្ឋមន្ត្រីក្នុងនាមសហព័ន្ធលោកបានថ្លែងអំណរគុណចំពោះគ្រប់ភាគីពាក់ព័ន្ធដែលបានសហការនឹងខំប្រឹងរៀបចំព្រឹត្តិការណ៍នេះប្រកបដោយភាពជោគជ័យតាមការគ្រោងទុកលោកថាព្រឹត្តិការណ៍នេះនឹងក្លាយទៅជាការចងចាំនិងមានអត្ថន័យយ៉ាងជ្រាលជ្រៅសម្រាប់ប្រទីភូអត្តពលឹកនិងទស្សនកិច្ចជនទាំងអស់ដែលបានចូលរួមទស្សនៈបតលអត្តពលឹកទាំងអស់បានបញ្ញាញនូវភាពក្លាហាន ចន្ទៈមុងមុតការតាំងចិត្តការលះបង់និងស្មារតីកីឡាដែលបានចូលរួមការប្រកួតទាំង6វិស័យសម្រាប់កីឡាករកីឡាការនីអាយុក្រៅ15ឆ្នាំនិង17ឆ្នាំសូមបញ្ជាក់ថាព្រឹត្តិការណ៍ BSC Regional Junior Championship ដែលធ្វើឡើងដំបងនៅកម្ពុជាត្រូវបានសហព័ន្ធកីឡាវិស័យអាស៊ីអនុញ្ញាតឲ្យ ريب ចំ បន្តពីមុនឃើញភាពជោគជ័យក្នុងការរៀបចំព្រឹត្តិការកីឡា SEA Games ឆ្នាំ2023កាលពីពេលថ្មីៗហើយការប្រគួតនេះបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី30ខែតុលារហូតមកដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2023នេះ